បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាការសាងសង់ព្រលានយន្តហោះថ្មីខេត្តសៀមរាបចាប់ផ្ដើមហើយបាទបាទអ្នកនាំពាក្យលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជា SCA បាទលោកសិនច័ន្ទស៊ីវុថាបានថ្លែងឲ្យដឹងនៅថ្ងៃទី19ខែមីនាឆ្នាំ2018នេះថាការសាងសង់ព្រលានយន្តហោះអន្តរជាតិថ្មីនៅខេត្តសៀមរាបបានចាប់ផ្ដើមហើយបាទក្រុមអ្នកអភិវឌ្ឍព្រលានយន្តហោះនេះបាននាំក្រុមកម្មការរបស់ខ្លួននិងឧបករណ៍ដោយកំពុងពង្រៀបសម្អាតនិងឈូសឆាយដីនៅទីតាំងគម្រោងនោះហើយបាទបាទសូមជម្រាបដែរថាការសាងសង់ព្រលានយន្តហោះថ្មីនេះគ្រោងនឹងចំណាយថវិកាប្រមាណជា180លានដុល្លារលើផ្ទៃដីទំហំបាទ770ហិកតាបាទសំទោស750ហិកតានៅក្នុងស្រុកសូត្រនិគមជាយក្រុងសៀមរាបតាមគម្រោងនឹងត្រូវប្រើប្រាស់ពេលយ៉ាងហោចណាស់ពី3ទៅ5ឆ្នាំបាទទើបបញ្ចប់ការសាងសង់លោកសិនច័ន្ទស៊ីវុថាបាទសេរីវុថាបាទសិនច័ន្ទសេរីវុថាបានបន្ថែមថាក្រុមការងារនឹងធ្វើការសាងសង់ផ្លូវចូលអគារបាទស្ថានីយ៍បំពាក់អំពូលបំភ្លឺនិងគ្រឿងបរិក្ខារផ្សេងៗទៀតដែលចាំបាច់ទៅតាមគម្រោងបាទគម្រោងសាងសង់ព្រលានយន្តហោះថ្មីនេះបាទនឹងធ្វើឡើងជា3ដំណាក់កាលបាទដំណាក់កាលទី1ក្រុមហ៊ុននឹងវិនិយោគបាទ500លានដុល្លារក្នុងការឈូសឆាយសាងសង់ស្ថានីយ៍និងបំពាក់គ្រឿងបាទដំណាក់កាលទី2សាងសង់ផ្លូវដែលអាចអនុញ្ញាតឲ្យយន្តហោះដឹកអ្នកដំណើរខ្នាតមធ្យមដូចជាយន្តហោះប្រភេទ Boeing 737បាទ Boeing 737បាទនិង Airbus បាទ Airbus A320 បាទចុះចតបាននឹងដំណាក់កាលទី3មានទឹកប្រាក់បាទ300លានដុល្លារផ្សេងទៀតត្រូវបានត្រៀមទុកក្នុងការពង្រីកព្រលានបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយសូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយផងដើម្បីទទួលនៅព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាប